អង្គការសុខភាពពិភពលោកហៅកាត់ថា WHO នៅថ្ងៃទី27ខែសីហាបានជូនដំណឹងថាទឹកមាត់មិនមែនជាប្រភពចម្លងដ៏សំខាន់ដោយការប៉ះពាល់គ្នាដោយផ្ទាល់សម្រាប់អ្នកជំងឺអុតស្វាឡើយយ៉ាងណាក៏ដោយអង្គការសុខភាពពិភពលោកត្រូវការពេលបន្ថែមដើម្បីស្រាវជ្រាវឲ្យបានម៉ត់ចត់និងទទូចឲ្យពាក់ម៉ាស់សម្រាប់អ្នកជំងឺអុតស្វាអ្នកជាប់ពាក់ព័ន្ធជាមួយអ្នកជំងឺអុតស្វានិងពេលទំនាក់ទំនងជាមួយក្រុមគ្រូពេទ្យជាបានអ្នកជំងឺអង្គការសុខភាពពិភពលោកនៅពាក់កណ្ដាលខែសីហាបានដាក់ជំងឺអុតស្វាទៅក្នុងស្ថានភាពអាសន្នសុខាភិបាលសាធារណៈនៃក្តីបារម្ភអន្តរជាតិជាលើកទី2ការដាក់ចូលទៅក្នុងស្ថានភាពបែបនេះគឺដោយសារតែជំងឺអុតស្វាដែលបង្កដោយវ៉ាយ៉ង់ដ៏គ្រោះថ្នាក់និងឆ្លងរហ័សក្លេតវ៉ាន់បានផ្ទុះឡើងនៅកុងហ្គោនិងបានរីកសាយទៅប្រទេសជិតខាងប៉ាគីស្ថាននិងថៃក៏បានរកឃើញជំងឺអុតស្វាបង្កដោយវីរុសប្រភេទក្លេតវ៉ាន់នេះដែរពាក់ព័ន្ធនឹងមូលហេតុនៃការឆ្លងជំងឺអង្គការសុខភាពពិភពលោកនៅថ្ងៃទី27ខែសីហាបានពន្យល់ជាថ្មីថាករណីឆ្លងបង្កដោយទឹកមាត់គឺមានអត្រាប្រឈមតិចតួចណាស់បើធៀបនឹងការប៉ះពាល់ស្បែករួមភេទនិងថើបគ្នាដោយផ្ទាល់ជាមួយអ្នកជំងឺនៅពេលអ្នកនិយាយជាមួយនរណាម្នាក់អ្នកនឹងបញ្ចេញដំណក់ទឹកមាត់តូចៗប៉ុន្តែវាមិនមែនជាមូលហេតុចម្បងសំខាន់ទេលោកស្រី Margaret Harris អ្នកនាំពាក្យអង្គការ WHO បានបកស្រាយបែបនេះនៅថ្ងៃទី27ខែសីហាដោយបន្តថាប្រភពចម្លងដ៏សំខាន់គឺទំនាក់ទំនងគ្នាជិតស្និទ្ធខ្លាំងនឹងការប៉ះពាល់ស្បែកនឹងស្បែកត្រង់ទំនាក់ទំនងជិតស្និទ្ធខ្លាំងអង្គការសុខភាពពិភពលោកចង់សម្ដៅដល់ការប៉ះពាល់ឬការរួមភេទការថើបមាត់ដោយមាត់ការថើបមាត់នឹងស្បែកជាដើមយ៉ាងណាមិញអង្គការអន្តរជាតិមួយនេះត្រូវការពេលបន្ថែមទៀតដើម្បីស្រាវជ្រាវនិងស្វែងយល់ពីរបៀបឆ្លងនៃជំងឺអុតស្វាមិនខុសពីជំងឺឆ្លងផ្សេងទៀតឡើយអ្នកនាំពាក្យអង្គការសុខភាពពិភពលោករូបនេះបានទទូចឲ្យពាក់ម៉ាស់សម្រាប់អ្នកជំងឺអុតស្វាអ្នកជាប់ពាក់ព័ន្ធនឹងអ្នកជំងឺអុតស្វានិងនៅពេលទំនាក់ទំនងជាមួយក្រុមគ្រូពេទ្យព្យាបាលជំងឺជាដើមអង្គការសុខភាពពិភពលោកបានចាត់ទុកវីរុសប្រភេទក្លេត1បង្កជាជំងឺអុតស្វាគ្រោះថ្នាក់ជាងប្រភេទវីរុសក្លេត2ជុំវិញវីរុសប្រភេទក្លេត 1A និងវីរុសប្រភេទក្លេត 1B អ្នកនាំពាក្យអង្គការ WHO មិនទាន់អាចបកស្រាយបានឡើយថាតើមួយណាគ្រោះថ្នាក់ជាងដើម្បីអនុវត្តផែនការទប់ស្កាត់ការរីកសាយជំងឺអុតស្វាចាប់ពីខែកញ្ញាដល់ខែកុម្ភៈខាងមុខអង្គការ WHO នៅថ្ងៃទី27ខែសីហាបានអះអាងថាខ្លួនត្រូវការ 87.4 លានបន្ថែម